នោះនិយាយពីសឹកអលីងពួកអីពីពួកអ្នកអត់ពិចារណានោះវាច្រើនដោយពូនិយាយខាងដើមអញ្ចឹងបើមិនចាប់ខ្មែរយកមកទៅជែកគ្នាឡើងវិញបាត់ទឹកដីក្មួយពូឲ្យក្មួយយកទៅពិចារណាព្រះរាជាណាចក្រកម្ពុជានេះជាចក្រភពមួយជាប្រទេសដ៏អស្ចារ្យមួយណាប៉ុន្តែឆ្លងកាត់រហូតមកដល់សប្តាហ៍នេះណាពូអាចនិយាយបានថាជាព្រះរាជាណាចក្រមួយដែលគ្មានសមត្ថភាពសម្រាប់គ្រប់គ្រងខ្លួនឯងដោយសារអីដោយសារពួកក្មួយពួកពូហ្នឹងទាំងអស់គ្នាហ្នឹងពីព្រោះមានកិច្ចការពីរណាក្មួយជីវិតរបស់មនុស្សមានកិច្ចការពីរដែលត្រូវធ្វើទី1គឺប្រយោជន៍ផ្ទាល់ខ្លួនទី2គឺប្រយោជន៍រួមប្រយោជន៍រួមនេះនិងប្រយោជន៍ផ្ទាល់ខ្លួននេះវាជាប្រយោជន៍ដែលមិនអាចដាច់ចេញពីគ្នាសោះឡើយហើយប្រយោជន៍រួមថែមទាំងជាប្រយោជន៍ដើមទៅទៀតផងអាយើងជាប្រយោជន៍អាស្រ័យឧបមាថាពូលើកដៃអញ្ចឹងឡើងដៃជាធាតុដើមស្រមោលរបស់ដៃជាធាតុអាស្រ័យកាលណាមានដៃទើបមានស្រមោលកាលណាមានដើមចេកទើបមានផ្លែចេកជាធាតុអាស្រ័យបើក្មួយចង់ឲ្យផ្លែចេកល្អតើតដើមចេកល្អប្រយោជន៍សង្គមនិងប្រយោជន៍ផ្ទាល់ខ្លួនជាប្រយោជន៍ពីរដែលមិនអាចដាច់គ្នាសោះឡើយប៉ុន្តែប្រយោជន៍ផ្ទាល់ខ្លួនជាប្រយោជន៍អាស្រ័យប្រយោជន៍សង្គមជាប្រយោជន៍ដើមតែសប្តាហ៍ថ្ងៃក្មួយចាត់ទុកប្រយោជន៍ផ្ទាល់ខ្លួនជាប្រយោជន៍ដើមអាហ្នឹងដែលវារស់នៅខុសធម្មជាតិក្មួយមើលទឹកហើយនឹងត្រីត្រូវគិតពីចំណីរបស់ខ្លួនផងត្រូវគិតពីទឹកផងទឹកជារឿងរួមពលរដ្ឋនៅក្នុងសង្គមត្រូវចូលរួមគិតទាំងអស់គ្នាត្រីនៅក្នុងទឹកនឹងត្រូវចូលរួមគិតទាំងអស់គ្នាណាវាចង្រៃបើសង្គមណាដែលមានត្រីគិតតែពីចំណីបើកាលណាជាវាគិតតែពីចំណីវាអត់បំផ្លាញសង្គមវាអត់អីទេប៉ុន្តែដើម្បីបង្កើតចំណីវាណាវាបង្កើតជាតិពុលនៅក្នុងនឹងដើម្បីអីដើម្បីបង្កើតចំណីរបស់វាណែធ្ងន់ត្រង់ហ្នឹងមនុស្សសពថ្ងៃបើគិតតែប្រយោជន៍ផ្ទាល់ខ្លួនអត់បំផ្លាញប្រយោជន៍សង្គមអត់អីទេក៏ប៉ុន្តែការរកស៊ីរបស់វាដើម្បីទាញប្រយោជន៍មកផ្ទាល់ខ្លួនវាមិនមែនបិទទ្វារផ្ទះរួចវារកស៊ីក្នុងផ្ទះហ្នឹងណាវាចេញទៅក្នុងសង្គមដើម្បីភើចយកមកចាំមើលរបៀបភើចរបស់វាស្ទើងហួសសត្វដេរឆានទៀតក្មួយពួកអីពីព្រោះសពថ្ងៃកុំតែមនុស្សអត់ស៊ីមនុស្សណាក្មួយកុំអីស៊ីគ្នាណាស៊ីគ្នាក្មួយមើលរបៀបរកស៊ីមើលបលិចចរាចរនិយាយពីឈរកលៀតខ្នល់ហើយប៉ិនភ្នែករំបីតែហ្មងមើលអាណារបៀបមិនអញស៊ីឲ្យបានឃើញខោអាវឃើញរៀងរើគេមើលទៅថាមានលុយក្នុងកប៉ាល់នឹងច្រើនជៀបគឺមិនជៀបយកឲ្យបានជួនកាលបងប្អូនមើលអ្នកស្រុកស្រែគាត់ចូលក្រុងណាគាត់ថាំលុយម៉ូតូមួយជិះគ្នា3 4នាក់ជួនកាលមនុស្សស្រីផងជិះបាក់ជាងជិះមិនពេញកូតផងព្រោះអីព្រោះស្ដាយលុយដល់ពេលជួបបលិចចរាចរឃើញតែអ្នកស្រែផងគៀបឯងយក3 4ម៉ឺនយើងមើលទៅឃើញថាលុយគាត់នឹងញើសឈាមលេបទៅរួចមិនថាហេម៉ូតូហ្នឹងផាកដូចគ្នាមិនមែនទេមើលតែឯងរៀងស្រែអត់សូវចេះច្បាប់អីលុយប្រមាណមាននៅក្នុងកប៉ាល់ប្រមូលឯងតខ្ទេចតឡាការក៏ដូចគ្នារឿងក្តីដូចគ្នាក៏ប៉ុន្តែបើសិនជាឯងមានលុយច្រើនអញគៀបឯងយកទៅដល់ឆ្អឹងហ្មងគ្រូពេទ្យគ្រូបង្រៀនផ្នែករំពេចផ្នែកកលួងហួសសត្វដេរឆានទៅទៀតឲ្យតែឃើញថាគេមានលុយធ្វើម៉េចខ្វេះកកាយយកលុយពីគេឲ្យបានសឹងថាយកកភ្លើងទៅជុំក្បាលគេដើម្បីយកលុយពីកប៉ាល់គេអស់ត្មងណាប៉ុន្តែនឹកឃើញខ្លាចច្បាប់បន្តិចអញ្ចឹងចេះតែត្រេះរិះពិចារណារកវិធីប្លន់របៀបណាឲ្យវាស្របច្បាប់ហ្នឹងបើសិនជាសាច់មនុស្សនឹងគេស៊ីទាំងសាច់មនុស្សនឹងទៀតណាទៅហែកហួរគ្នាពីក្នុងសង្គមមកអញ្ចឹងអានឹងហើយគឺជាហេតុដែលនាំឲ្យផលរបស់វាគឺសង្គមយើងធ្លាក់មកប៉ុណ្ណឹងនៅប្រទេសណាក៏ដោយដូនតារបស់គេណាគេប្រាប់ប្រជាពលរដ្ឋគេឲ្យប្រយ័ត្នថាប្រយោជន៍សង្គមជាប្រយោជន៍ដើមសូមអ្នកស្នេហាជាតិរបស់អ្នកមុនស្អីក៏ដោយដែលនាំទៅដល់ការបំផ្លាញជាតិរបស់អ្នកកុំធ្វើពីព្រោះជាការបំផ្លាញប្រយោជន៍ផ្ទាល់ខ្លួនពិតប្រាកដហើយនោះអ្នករកប្រយោជន៍ផ្ទាល់ខ្លួនតែអ្នកបំផ្លាញប្រយោជន៍ជាតិអ្នកបំផ្លាញប្រយោជន៍សង្គមដែលជាប្រយោជន៍រួមនឹងគឺអ្នកបំផ្លាញប្រយោជន៍ផ្ទាល់ខ្លួនហើយក្មួយចូលទៅដល់សង្គមអាមេរិកគាត់ទៅយកក្មួយទៅដាក់ពុកក្មួយស្រួលរកស៊ីហ្មងពួកអីអបរិយាកាសសង្គមកន្លែងនោះវាសម្បូរចំណៃហ្មងពីណាអ្នកធ្វើឲ្យពលរដ្ឋនៃប្រទេសគេអ្នកធ្វើហើយយើងសប្តាហ៍អត់អញ្ចឹងទេណាក្មួយត្រង់ចំណុចហ្នឹងដែលពូរត់ចោលពួកក្មួយមិនបានពីព្រោះអីពីព្រោះការសិក្សាអំពីធម្មជាតិទៅគឺពឹងគ្នាទៅវិញទៅមកប្រពុតលោកប្រាប់ថាជាធាតុអាស្រ័យទៅវិញទៅមកអត់ដាច់ពីគ្នាទេសូម្បីតែការពិចារណាស្រាលរបស់ខ្មែរយើងក៏អាចរកឃើញបានជាគេដាក់កតិមួយថាអ្នកមានរក្សាខ្សត់ដូចសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាក្លៅដូចសំពៅនៅសំប៉ានក្មួយមើលធម្មជាតិក្មួយគិតពិចារណាយូរក្មួយឃើញឲ្យតែក្មួយចូលតាមច្រកពិចារណាពន្លឺព្រះអាទិត្យក្មួយវាអត់ដែលត្រូវការពន្លឺខ្លួនវាទេប៉ុន្តែវាជាធាតុដែលបាញពន្លឺទៅឲ្យអ្នកដទៃណាផែនដីនេះវិញត្រូវការពន្លឺអើយសែនមហាត្រូវការទាំងជីវិតសត្វទាំងជីវិតរុក្ខជាតិត្រូវការពន្លឺណាស់គ្មានពន្លឺត្រូវតែងាប់ក៏ប៉ុន្តែអាផែនដីចង្រៃហ្នឹងវាអត់ដែលបង្កើតពន្លឺខ្លួនវាបានទេវាទៅពឹងឲ្យព្រះអាទិត្យឯនោះអាព្រះអាទិត្យឯនោះគ្មានត្រូវការពន្លឺសោះកើតមកដើម្បីឲ្យពន្លឺមកផែនដីនេះទៅវិញក្មួយមើលអញ្ចឹងក្នុងសង្គមក្មួយទៅពិនិត្យអ្នកដែលលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីប្រយោជន៍អ្នកដទៃណាសុទ្ធតែមនុស្សស្ដាយអញហ្នឹងគឺស្ដាយអាប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងក៏អត់ទៅមានប្រយោជន៍ផ្ទាល់ខ្លួនទេបើអត់ទៅមានប្រយោជន៍ផ្ទាល់ខ្លួនទេគាត់មិនរស់ស្រួលក្នុងសង្គមពួកគាត់អត់ទៅមានប្រយោជន៍ផ្ទាល់ខ្លួនទេផងមនុស្សតែពេលណាឆាប់ស្កប់ស្កល់មនុស្សហ្នឹងគឺមិនត្រូវការស្អីច្រើនក្មួយមើលបើរស់នៅមានដឡានជីកញ្ចាស់មួយដើរលេងបន្តិចបន្តួចមនុស្សឆាប់ស្កប់ស្កល់ហើយហ្នឹងពីព្រោះគេពិចារណាយូរទៅឃើញថាស្អីក៏យកទៅមិនបានស្អីក៏យកទៅមិនបានសំខាន់ការគ្រប់គ្រងចិត្តរបស់ខ្លួនកុំឲ្យប្រទីងបតោនឹងអាវត្ថុជុំវិញមនុស្សប្រភេទហ្នឹងប
បានតែធ្វើប្រយោជន៍សម្រាប់សង្គមរួចមនុស្សដែលស្រាលខ្លួនឯងណាលុយក៏មានចាយយ៉ាងទៅបាយក៏មានហូបចឹងទៅអាចជួយខ្លួនឯងបានអាចដឹកនាំខ្លួនឯងបានមនុស្សប្រភេទហ្នឹងវាគួរណាស់តែយករួចខ្លួនណាដោយពលិប្រាប់ទៅចឹងគួរណាស់តែយករួចខ្លួនណាប៉ុន្តែមនុស្សប្រភេទហ្នឹងដែលទៅជួយមនុស្សទាំងបងទាំងវាយដែលកាត់កូនបន្តកតុយគ្នានោះនៅក្នុងសង្គមពួកនោះច្រើនពួកអ្នកក្រហ្នឹងវាត្រូវងើបខ្លាំងជាងគេដើម្បីជួយខ្លួនឯងពួកឯងព្រោះខ្លួនមានកូនច្រើនខ្លួនក្រអញ្ចឹងខ្លួនមិនត្រូវធ្វើច្រើនជាងគេដើម្បីប្រយោជន៍ដល់ខ្លួននោះដើម្បីប្រយោជន៍កូនខ្លួនប្រយោជន៍គ្រួសារខ្លួននោះប៉ុន្តែជាធម្មជាតិមនុស្សប្រភេទហ្នឹងងើបណែរួចកុំសុំបែរទៅជួយអ្នកដទៃជួយតែខ្លួនឯងជួយមិនរួចផងវាត្រូវមានជំនួយពីអ្នកដទៃទៅវាអញ្ចឹងក្នុងធម្មជាតិហ្នឹងហើយបើសិនណាជាអ្នកដែលអាចឲ្យគេពឹងបានរត់កិច្ចសង្គមនោះវានៅប៉ុណ្ណឹងនៅស្រុកគេដែលជឿនលឿនវាមកពីមានអ្នកប្រាជ្ញនៃប្រទេសគេបុព្វបរោះជនស្នេហាជាតិជនឆ្នាំនៃប្រទេសគេគេអត់ដែររត់ចោលប្រទេសគេទេពីព្រោះគេដឹងពីធម្មជាតិនៃការពឹងពាក់គ្នាពួកជីវិតវានៅក្នុងធាតុ3ហ្នឹងទី1ជីវិតអាស្រ័យកើតកូនមកប៉ិតបើមិនអាស្រ័យគេក្មួយឯងដាក់កូនចោលក្មួយឯងមើលជីវិតមើលដាក់កូនចោលក្មួយឯងមើលងាប់បាត់លើកូនក្មេងវាអត់អាចចាំជីវិតវាបានទេជីវិតអាស្រ័យនឹងគេតោះតែមានការយកអាសាពីអ្នកជុំវិញរួមទាំងម្ដាយឪពុកបងប្អូនវាផងបានជីវិតរស់បានធំប៉ុណ្ណឹងក្មួយឯងជីវិតឯករាជ្យវាអាចរស់បានហើយបើលែងវាចោលទៅប៉ុន្តែដំណើរជីវិតមិនមែនឈប់ត្រឹមហ្នឹងទេក្មួយណាដំណើរជីវិតមិនមែនឈប់ត្រឹមហ្នឹងប៉ុន្តែមនុស្សភាគច្រើនគឺឈប់នៅត្រឹមជីវិតឯករាជ្យហ្នឹងអញលែងឲ្យអាណាពឹងអញមិនបាច់ពឹងអាណាទេអញរស់បានណាប៉ុន្តែជីវិតក្នុងធម្មជាតិបើសិនណាជារស់នៅឲ្យត្រូវដំណើររបស់ធម្មជាតិជីវិតអាស្រ័យពឹងពាក់គ្នាទៅវិញទៅមកដូច្នេះក្មួយត្រូវសួរខ្លួនឯងដោយប្រធានាធិបតីកេណេឌីគាត់ដាក់សំណួរទៅប្រជាពលរដ្ឋថាសូមអ្នកកុំសួរថាតើសង្គមបានជួយអីដល់អ្នកសូមអ្នកសួរថាតើអ្នកបានជួយអ្វីដល់សង្គមរបស់អ្នកខ្លះហើយឃើញទេដល់ពេលប្រជាពលរដ្ឋគេយល់ច្បាស់អញ្ចឹងគេធ្វើដំណើរត្រូវសង្គមគេរីកចម្រើនទៅប៉ុន្តែច្រើនក្មួយសប្ងៃយើងមកទើត្រឹមជីវិតឯករាជ្យហ្នឹងអញរស់បានហើយប៉ុណ្ណេះម្នាក់សប្ងៃទាញតាមកម្លៅរបស់ខ្លួនអ្នកបញ្យល់គេខំបញ្យល់ថាតើអ្នកខំប្រឹងរស់តែឯងដល់ពេលណាសង្គមរបស់អ្នករលត់រលាយទៅអ្នកក៏វារលាយទៅតាមក្រោយពាក្យប៉ុណ្ណឹងក្មួយមិនអាចដាស់សតិពួកអ្នកដែលវាងប់ងល់នឹងតណ្ហាដើម្បីខ្លួនឯងបានទេពួកអីពីព្រោះវាឃើញអាជាក់ស្ដែងមុខពាក្យខ្មែរយើងគេថាម៉េចទេមានភ្នែកអត់ប្រស្រីភ្នែកភ្លឺមិនពិតមើលឃើញចិត្តរឿងឯងភ្នែកថ្មិចមើលឃើញឆ្ងាយសពទិស័យមិនទេសល់វាឃើញអាភ្លាមនេះវាឃើញថាយីកុំនិយាយថាដល់ពេលណាកេងប្រវាញ់ពីសង្គមមកដល់សង្គមមកលេងអញងាប់តាមក្រោយគ្មានឃើញអីផងហងៃអញទាញបានវិឡាមកមិនឃើញស្រួលទាញបានឡានមកមិនឃើញស្រួលគ្មានឃើញសង្គមឯណាងាប់មកមកសង្គមនឹងលេងមិនអញងាប់ទៅវិញបាត់ហើយដូច្នេះអាពាក្យដែលគេនិយាយថាតើទាញពីសង្គមយូរមកសង្គមនេះឯងលាយដល់ពេលនេះឯងលាយតាមសង្គមដូចជាវាមិនត្រូវពាក្យហ្នឹងប្រហែលតំណងជាពាក្យបដៅទេបដៅឲ្យមនុស្សចេះធ្វើល្អឯងការពិតអត់មែនបដៅមកពីគេស្គាល់ខ្លួនឯងទី1គឺគេស្គាល់ខ្លួនឯងទី2គេស្គាល់ផ្លូវជីវិតសំខាន់ណាស់ថ្ងៃនេះពូដឹងថាក្មួយស្ដាប់ទៅវល់ទាំងអស់ក្មួយមិនទាន់យល់ទេពូហេតុអីពីព្រោះមេរៀននេះក្មួយសឹងប្រើពាក្យថារៀន12ឆ្នាំយើងរៀន12ឆ្នាំតាំងពីថ្នាក់ទី1រហូតដល់ប្រឡងបាក់ឌុបបាន12ឆ្នាំបានរៀនថ្ងៃនេះក្មួយមកស្ដាប់ដំបងដៃអញ្ចឹងពូចង់ច្រកក្មួយម្ដងទាំងអស់ទៅមិនរួចក្មួយត្រូវរៀនស្ដាប់ម្ដងតិចបើសំណាជាគ្មានប្រយោជន៍សម្រាប់ក្មួយពូអត់មកទេក្មួយពូអត់មកទេពីព្រោះមិនដឹងបង្កើតវេទិកាធ្វើអីក្មួយវេទិកាមួយដែលជាវេទិកាមានប្រយោជន៍បានលុះតែអ្នកស្ដាប់បានប្រយោជន៍ពីការនិយាយទៅបើសំណាជាអត់មានប្រយោជន៍ពីការនិយាយទៅពូខ្មាស់គេក្មួយពូមករកប្រយោជន៍ពីក្មួយហើយឲ្យក្មួយមករវល់មកព្រឹកណាមករកប្រយោជន៍ពីក្មួយទៅវិញសពថ្ងៃក្មួយមានមនុស្ស3ប្រភេទដែលមើលមកក្រុមយើងប្រភេទទី1គាត់មើលមកឃើញសារៈសំខាន់របស់យើងគាត់មើលចង់មើលឡើងគាត់ពិចារណាគាត់ឃើញសារៈសំខាន់របស់យើងគាត់ទុកយើងជាដុំពេជ្រដ៏ធំទៀតគាត់ចាត់ទុកក្រុមយើងជាដុំពេជ្រដ៏ធំទៀតគាត់ខ្លាចបាត់មានតម្លៃណាស់សម្រាប់សង្គមគាត់ប្រើពាក្យថាបើអត់ពីក្រុមយើងខ្មែររលាយហើយគាត់មើលឃើញយើងអញ្ចឹងគាត់មើលមកឃើញថាយើងមានតម្លៃណាស់សម្រាប់សង្គមតែបាត់ពីពួកយើងទៅគឺដឹងថាសង្គមអាលាយហើយគ្មានពីណាលះបង់ប្រយោជន៍ដល់ខ្លួនដើម្បីប្រយោជន៍សង្គមទេមានផ្នែកមួយក្រុមទៀតចាត់ទុកយើងដូចសម្រាមគ្មានប្រយោជន៍អីទាំងអស់ពួកអីពីពួកមនុស្សរស់ស៊ីវាអត់រស់នឹងគិតរស់ស៊ីដាត់បានស៊ីអីវានឹងរស់ស៊ីគេថាស៊ីដើម្បីរស់មិនឯងរស់ដើម្បីស៊ីដល់ពេលមនុស្សប្រភេទហ្នឹងចាត់ទុកយើងដូចសម្រាមធម្មទានសម្រាប់មនុស្សប្រភេទហ្នឹងអត់ប្រយោជន៍ដូចមន់អញ្ចឹងយើងដាក់ដុំពេជ្រក្បែរវាដុំពេជ្រប៉ិនក្បាលជង្គង់យើងឃើញស្រក់ទឹកមាត់ចង់បានដុំពេជ្រមន់ដើរទៅដើរមកមិនខ្វល់វាអត់វិត្រូវការឯដុំពេជ្រផងមនុស្សដែលអត់ពិចារណាវាគ្មានឆ្ងាញ់នឹងសម្ដីអីផងវាគ្មានឆ្ងាញ់នឹងធម្មទានផងដែលប្រពុតលោកថាទានពីរយ៉ាងអាមិសទានដែលជារបស់ទានថោកបំផុតអាទានជាបញ្ញាទានខ្លាំងបំផុតធម្មទានប្រពុតលោកឲ្យតម្លៃខ្ពស់បំផុតការពីចរន្តប្រពុតទៅគេហោះអង្គើដីមកភពផ្សេងមកស្ដាប់ប្រពុតពីព្រោះជាធម្មទានមិនងាយមានទេព្រះសម្មាសម្ពុទ្ធត្រាស់លើផែនដីមិនងាយមានទេឆ្ងាញ់ណាស់ពាក្យសម្ដីដែលស្ដាប់ទៅបានកើតជាបញ្ញានៅជុំវិញវត្តចេតពុនក្មួយនៅក្បែរប្រពុតហ្នឹងមិនបាច់ឆ្ងាយទេស្ដាប់បានស៊ីហ៎អត់ទេនៅក្បែរហ្នឹងអត់មានទៅណាទេស្ដាប់បានស៊ីព្រោះវារវល់រឿងស៊ីអញ្ចឹងដូចមន់អញ្ចឹងចាត់ទុកធម្មទានចាត់ទុកដុំពេជ្រហ្នឹងអត់ប្រយោជន៍សប្ងៃសង្គមខ្មែរយើងអញ្ចឹងឯងចង់អ្នកស្នេហាជាតិនឹងរះប្រមាណដោយរះដំណើរអញមិនខ្វល់
អញលក់ដូរនៅផ្សារអញរកស៊ីនៅផ្សារអញធ្វើមិនដឹងអីធ្វើឲ្យមើលគេលក់ដាច់រលុយមួយថ្ងៃរកចង់រាប់ពាន់ដុល្លារហឹកឡើងបើកខាងឡើងលក់ដាច់អូលក់តាំងពីព្រឹកមក5មក6ងើបលក់រហូតដល់ល្ងាចមក8មក9យប់ដេកមួយយប់ទៅដល់ឡើងទៀតអញ្ចឹងទៀតស្អែកឡើងអញ្ចឹងទៀតហើយគេសុបាយនឹងលុយគេយូរងាប់លើកណ្ដោលុយយើងមើលទៅសឹងថាមនុស្សស្គួតសតហើយគេកំពុងតែសុបាយគេក៏កឹកអញ្ចឹងរបៀបរៀនតាមប្រពុតលោកប្រាប់ថាជាតិជាដង្កូវមិនអាចខ្ពើមអាចសោះឡើយណាវាស៊ីអានោះរាល់ថ្ងៃមិនអាចខ្ពើមបើអត់ដឹងអានឹងអាចផងបើវាដឹងថាអាចវាឈប់បាត់ហើយប៉ុន្តែធម្មជាតិនៅក្នុងខ្លួនវាធ្វើឲ្យស្រីគ្រានអត់ទៅមើលបែបអ្នកប្រាជ្ញបណ្ឌិតឃើញជីវិតបែបហ្នឹងខ្ជិលខ្ពើមប៉ុន្តែខ្លួនមើលអត់មានខ្ពើមតសោះមកពីអីអត់ពិចារណាធ្វើតាមអំណាចនៃតណ្ហាដែលជ្រាបនៅក្នុងចិត្តអញ្ចឹងមនុស្សមួយក្រុមហ្នឹងគាត់ចាត់ទុកយើងដោយសម្រាមគ្មានតម្លៃសម្រាប់គាត់ទេទោះបីជានៅក្នុងពិភពលោកនេះយូរមានអ្នកដើមតណ្ហាខ្លួនឯងមួយអ្នកដើមតណ្ហាខ្លួនឯងធ្វើប្រយោជន៍សម្រាប់អ្នកដទៃមនុស្សអញ្ចឹងកើតដោយកម្រប្រពន្ធលោកថាអរិយបុគ្គលកើតមានដោយកម្រក្នុងលោកនេះកើតមានដោយកម្រកើតមកប្រុចមកស្នែងគោលមានតែពីររួមគោទាំងវងក្នុងវិនាទីហ្នឹងអ្នកប្រាជ្ញកើតមួយអញ្ចឹងមនុស្សធម្មតាកើតរាប់លានយូរមានមួយប៉ុន្តែមនុស្សហ្នឹងសម្រាប់មនុស្សទាំងវងដែលអត់មានស្គាល់តម្លៃបញ្ញាណាចាត់ទុកដោយសម្រាមអញ្ចឹងចាត់ទុកពួកអ្នកបញ្ចេញធម៌ទានដោយសម្រាមមានមួយក្រុមទៀតក្មួយមួយក្រុមទៀតដែលប្រឆាំងជាមួយនឹងការយល់ដឹងរបស់មនុស្សពួកហ្នឹងចាត់ទុកអ្នកពន្យល់ឲ្យមនុស្សយល់ចាត់ទុកដូចជាបន្លាក្នុងកៅភ្នែករបស់គេអញ្ចឹងត្រូវការយកចេញត្រូវការខ្វេះចេញជាបន្ទាន់មានក្រុម3ប្រភេទមើលមកកាន់យើងពូរំលឹកឡើងវិញទី1មើលមកឃើញក្រុមយើងដូចដុំពេជ្រខ្វាច់បាត់ពីក្នុងសង្គមនឹងគាត់ស្គាល់តម្លៃយើងគាត់ប្រើពាក្យថាបើក្រុមក្មួយក្រុមប្អូននឹងងាប់ទៅអ៊ំពូមីងយាយសុកចិត្តដូរជីវិតរបស់យាយពីព្រោះយាយរស់នៅគ្មានប្រយោជន៍អីឲ្យពួកក្មួយហ្នឹងឲ្យពួកចៅហ្នឹងធ្វើប្រយោជន៍សម្រាប់សង្គមទៅទៀតយាយពូអ៊ំរស់នៅគ្មានប្រយោជន៍សម្រាប់សង្គមទេពូខ្លាចអ៊ំខ្លាចយាយខ្លាចបាត់ពួកក្មួយទៅគាត់ចាត់ទុកយើងដូចជាដុំពេជ្រមកក្រុមទៀតលវលរស៊ីល្វីល្វើគ្មានដែលស្ដាប់អីទាំងអស់គ្មានយល់អីទាំងអស់ចាត់ទុកយើងដូចសម្រាមអាហ្នឹងចាត់ទុកដូចសម្រាមគ្មានប្រយោជន៍ទេមានក៏មានទៅអត់ក៏អត់ទៅមានមកក្រុមទៀតគេចាត់ទុកយើងដូចជាបន្លាក្នុងកៅភ្នែកអាហ្នឹងពួកចោលមួយយើងទៅប្រាប់ប្រជាពលរដ្ឋថាណែសូមឲ្យដេកការពារផ្ទះណាដាក់កលឹះវាអញ្ចេះបានចោលវាលួចមិនបានការពារផ្ទះអញ្ចេះដេកត្រូវមើលអនុអនងផ្ទះឲ្យស្រួលបួលដេកត្រូវដាក់គ្នាយាមផ្ទះអញ្ចេះយើងជាមនុស្សដែលប្រាប់ប្រជាពលរដ្ឋឲ្យបានជាប្រយោជន៍អញ្ចឹងពួកចោលក្មួយវាខឹងយើងណាវាមើលមកយើងដូចជាបន្លាក្នុងកៅភ្នែកវាត្រូវការកាត់ឆ្ការចេញណាអញ្ចឹងបានមានកតិរបស់អ្នកពិចារណាមួយគេនិយាយថាបេះដូងអ្នកប្រាជ្ញចេញចាចចាំងផែនដីរស់អត់ចង់បានអ្វីសាងលោកីដោយក្តីមេត្តាប៉ុន្តែពេលខ្លៅមើលទៅឃើញដូចជាបន្លាវាខំកាត់ឆ្ការទៅឲ្យលោកការងឹតសូរឈឹងពីព្រោះមនុស្សលោកក្មួយតារស់នៅប្រាសចាកអ្នកប្រាជ្ញល្ងឹតឈឹងមួយមានដឹងអីទេងឹតឈឹងហ្មងដូចផែនដីដែលខ្វះពលឺព្រះអាទិត្យល្ងឹតសូនឈឹងចឹងមនុស្សសាមញ្ញធម្មតាណាក្មួយដែលរស់នៅទាំងវងទាំងវាយហ្នឹងខ្វះជំនួយពីអ្នកប្រាជ្ញក្មួយដូចផែនដីដែលខ្វះពលឺព្រះអាទិត្យល្ងឹតសូនឈឹងក្មួយរស់នៅច្បល់គ្នារហូតដល់ថ្ងៃងាប់តែហ្មងពួកអីពួកអត់មានពីណានាំពិចារណាក្មួយហើយពូជសាសមួយចាញ់ពូជសាសមួយទៀតគឺដោយសារការពិចារណាហ្នឹងក្មួយហើយការពិចារណារបស់បុព្វបុរសគេណាដើម្បីទុកឲ្យកូនចៅចំនួនក្រោយណាគេទុកក្នុងសភៅគេទុកក្នុងកាសែតសំឡេងកាសែតអីនោះដើម្បីឲ្យកូនចៅចំនួនក្រោយពិចារណាកុំឲ្យអីថាកុំឲ្យពិបាកសាវជ្រាវទៀតមិនបាច់ពិបាកសាវជ្រាវទៀតទេ2បូក2ឲ្យដឹងថា4មិនបាច់ទៅរកទៀតទេរូបមន្តហ្នឹងរកឃើញនៅក្នុងសភៅរកឃើញនៅក្នុងឌីសសំឡេងរបស់បុព្វបុរសគេតែវាចង្រៃក្មួយចង្រៃតែរឿងក្មេងៗចំនួនក្រោយវាអត់ចូលចិត្តស្ដាប់វាអត់ចូលចិត្តអានវាបាត់ផ្លូវត្រង់ហ្នឹងតែហ្មងហើយបុព្វបុរសវាទៀតបុព្វបុរសនៃជនជាតិអន់ណាដែលឃើញប្រទេសហ្នឹងទន់ខ្សោយណាអាបុព្វបុរសវាហ្នឹងក៏ដែរបានទុកអីឲ្យដែរក្មួយអត់បានទុកអីទេពួកអីពួកអាបុព្វបុរសវាហ្នឹងក៏វារស់នៅក្រោមអំណាចនៃតណ្ហាដែរវាជាប់កលែងដើម្បីអញទាំងអស់វាគ្មានធ្វើដើម្បីអ្នកដទៃទេមកពីអីបានជាមនុស្សមិនព្រមរស់នៅដើម្បីអ្នកដទៃពីព្រោះមនុស្សអត់ស្គាល់ប្រយោជន៍ប្រពុតលោកថាធ្វើដើម្បីអ្នកដទៃហ្នឹងគឺធ្វើដើម្បីខ្លួនឯងហើយយើងពិចារណាអត់ឃើញពាក្យរបស់អ្នកប្រាជ្ញណាក្មួយកំពូលលើលោកណាបរមសាស្តាលើពពួកទេវតានិងសត្វលោកទាំងឡាយរាប់កោតឆ្នាំទើបមានព្រះសម្មាសម្ពុទ្ធត្រាស់ម្ដងលោកប្រាប់ពីសច្ចៈរបស់ធម្មជាតិលោកប្រាប់ថាធ្វើទីក្តីល្អចំពោះអ្នកដទៃដែលគ្មានចង់បានអីនឹងគឺជាការធ្វើប្រយោជន៍ពិតសម្រាប់ខ្លួនឯងហើយ